ស <test Springs> th·> ូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចំពោះកម្មវិធីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឯលោកនេះយើងកំពុងថាត់នៅក្នុងកម្មពីកាលទីដើម្បីឲ្យយើងរស់នៅប្រកបដោយព្រះគុណហើយឆョយ៉ាងរឹងមាំក្នុងជំនឿ លោកអ្នកត្រូវតែជាក់គ្រឹះនៅក្នុងព្រះបន្ទូលដែលព្រះបានប្រទានមកយើងនៅក្នុងព្រះកំពី។បិទព្រះកំពីបានចែងទុកមកសម្រាប់លោកអ្នកនឹងខ្ញុំ។តោះសូមបន្តមេរៀនជាមួយខ្ញុំ។មេរៀនទី5។បុត្រកំពីយូកាឡាទីជំពូក5ខ1ដល់ខ16។តើដែលមានសេរីភាពមាននៃដោយបេចប្រសិនបើលោកអ្នកកំពុងតែជាប់ខ្នោះហើយមានអារម្មណ៍តែកតល ស្រាប់តែមានមេញអ្នកហុចកូនសោមកលោកអ្នកគឺជាកូនសោដោះខ្នោះដៃតែលោកអ្នកនឹងត្រូវយកឬទេក្រិតវិន័យប្រៀបដូចជាខ្នោះដៃដែលចងលោកអ្នកទៅនឹងច្បាប់វិន័យដ៏តឹងរឹងនេះជាប្រសាសរបស់លោកពលទៅកាន់អ្នកស្រុកកាឡាទីព្រះគុណគឺជាកូនសោដើម្បីរំដោះលោកអ្នកឲ្យមានសេរីភាពប្រសិនបើលោកអ្នកប្រកាន់តាមក្រិតវិន័យមានន័យស្មើនឹងពាក្យថាអត់ទេអរគុណហើយខ្ញុំសោកចិត្តរសនៅ ជាប់ក្នុងដៃក៏ដូចចោះលោកអ្នកប្រហែលជាមិនដ al នយាយបែបនេះទេឬក៏ជ្រើសរើសបែបនេះឡើយប៉ុន្តែនោះជាអ្វីដែលកាត់ឡើងនៅពេលដែលលោកអ្នកប៉ាដេសិតមិនទទួលយកសេរីភាពដែលព្រះជាម្ចាស់បានប្រទានដល់លោកអ្នកនៅក្នុងព្រះក្រឹត្យនៅពេលដែលលោកអ្នករសនៅដោយសេរីភាពក្នុងព្រះក្រឹត្យគូលបំងជម្បងរបស់លោកអ្នកគឺត្រូវធ្វើឲ្យប្រអង្គពหัสតីដោយសារលោកអ្នកស្រឡាញ់ព្រះអង្គ ពីច្រើនយើងគិតថាយើងត្រូវតែរវល់ក្នុងការបម្រើព្រះកฤษយ៉ាងនោះទ្រង់នឹងប្រហែលជាស្រឡាញ់លោកអ្នកកាន់តែខ្លាំងប៉ុន្តែនោះជារបៀបដែលគិតបែបក្រិតវិន័យទេចូលយកចិត្តទុកដាក់ឲ្យកាន់តែច្រើនអំពីជីវិតរបស់លោកអ្នកនៅជាពុះព្រះជាម្ចាស់និងទីបន្ទាល់របស់លោកអ្នកជាពុះពិភពលោកវិញអ្នកចិត្តខាងនិងសហការីរបស់លោកអ្នកមើលឃើញលោកអ្នករវល់ខ្លាំងដូចជាសັດគិនឌៀ ប៉ុន្តែលោកអ្នកគ្មានជីវិតនៃស្រីស្រឡាញ់អំណរនិងភាពស្មោះជ្រនើដើម្បីគាំទ្រទីបន្ទររបស់លោកអ្នកឡើយប្រសិនបើយើងផ្ដោតទៅលើការផ្គរប្រហារតីព្រះយេស៊ូនោះលោកអ្នកក៏នឹងធ្វើបានល្អផងដែរតើព្រះជាម្ចាស់ធ្វើឲ្យមនុស្សបាបដែលបានសងគ្រោះคล้ายជាមនុស្សល្អបានដោយរបៀបណាប្រអងចាប់ផ្ដើមដោយប្រទានឲ្យយើងមាននិស័យមួយថ្មីនិស័យថ្មីនេះ ចង់រសនៅខុសពីមុនពូលគឺរសនៅខ្ពស់ជាងមុនស៊ីជ្រើមជាងមុននិងប្រសើរជាងមុនប៉ុន្តែវាមិនអាចរសនៅបានទេវិនិច្ឆ័យថាខ្ញុំចង់រសនៅដោយព្រះយេស៊ូប៉ុន្តែខ្ញុំបង្កបញ្ហាគ្រប់ពេលវេលាខ្ញុំនឿយហត់យ៉ាងខ្លាំងចំពោះការព្យាយាមនិងការបរាជ័យសូមមើលរ៉ូមជំពូក7ដោយការបរាជ័យនិងការបាក់ទឹកចិត្តយើងចូលទៅរកព្រះ ハイトゥールសុវរព្រះអង្គថាតើទូតបង្គំមានបញ្ហាអ្វីតើព្រះអង្គចង់ជួយទូតបង្គំដែរឬទេប្រ่อมជាមច្ឆាព្រាបបន្ទូលថាពិតណាស់យើងនឹងជួយឯងយើងស្មានថាឯងនឹងមិនសួរយើងផងព្រះជាមច្ឆាប្រទានឲ្យយើងមានគលការមួយថ្មីដែលហៅថាផលផ្លែនៃព្រះវិញ្ញាណនេះគឺជាជីវិតមួយដែលព្រះអង្គចង់ឲ្យយើងរស់នៅពោលគឺរស់នៅដោយជំនឿយើងបានសងគ្រោះដោយសារព្រះគុណ ដូច្នេះយើងក៏ត្រូវរសដោយសារព្រះគុណដែរប្រកាសណាស់យើងត្រូវមិនដល់ភាពល្អអឥតខខ្ចោះនៅក្នុងជីវិតនេះឡើយប៉ុន្តែយើងដាក់ស្ដីសង្ឃឹមទាំងអស់របស់យើងនៅក្នុងព្រះយេស៊ូគ្រីស្ទហើយទន្ទឹងរង់ចាំសម្រាប់ស្ដីសង្ឃឹមនៃស្ដីសុចរិតហើយយើងនឹងមាននៅថ្ងៃមួយនៅឯឋានសួគ៌អ្វីផ្សេងទៀតប្រការមិនបានទេនៅក្នុងជីវិតជាគ្រីស្ទបរិស័ទយើងអាចខំប្រឹងកាន់តาม គ្រប់ទាំងច្បាប់វិន័យឲ្យបានប្រសើរបំផុតតាមតែយើងអាចធ្វើទៅបានប៉ុន្តែវាគ្មានប្រយោជន៍អ្វីដែលសំខាន់គឺជាអ្វីដែលកំពុងតែកើតឡើងនៅខាងក្នុងយើងរបៀបរស់នៅជាជីវិតការិយិបរដ្ឋគឺតាមរយៈជំឺរដែលត្រូវបានសម្ដែងចេញជាមួយនឹងសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់នោះគឺជាផលផ្លែនៃព្រះវិញ្ញាណបារិស័ទដែលធ្វើការនៅក្នុងជីវិតរបស់យើងជីវិតជាការិយិបរដ្ឋធ្វើឲ្យយើងទោះចិត្ត ដោយសារតែជីវិតនេះតម្រូវឲ្យមានការចោះចូលដោយគ្មានលក្ខណ្ឌវាប៉ះពាល់នឹងអំណួតរបស់យើងដោយសារតែយើងបញ្បង្ហាញនូវចិត្តដ៏ពេញដោយអំពើបាបរបស់យើងមនុស្សភ ieck ច្រើនមានអារម្មណ៍ថាពួកគេលល្អគ្រប់គ្រាន់ហើយឈ្មោះឆ្កាងគឺជាភ ieck អាម៉ាស់ចំពោះមនុស្សដែលមានចិត្តអំណួតតើដំណឹងល្អនៃព្រះគុណធ្វើអ្វីខ្លះសម្រាប់អ្នកជឿដំណឹងល្អនេះរំដោះយើងឲ្យមានសេរីភាពពីការធ្វើខុស នឹងអនុញ្ញាតឲ្យយើងកែខ្លួនមករកភាពត្រឹមត្រូវឡើងវិញព្រះគុណមិនរំដោះយើងឲ្យមានសេរីភាពទៅបន្តប្រព្រឹត្តអំពើបាបទេប៉ុន្តែរំដោះយើងឲ្យមានសេរីភាពរួចផុតពីអំពើបាបយើងចង់រសនៅគោលប ਹਾ ត័យព្រះជាម្ចាស់មិនមែនដោយសារតែយើងត្រូវតែផ្គាប់ប ਹਾ ត័យត្រង់ដោយជាទិស្កោមេញដែលប្រឹងផ្គាប់ចិត្តចវិនោះទេប៉ុន្តែដោយសារតែយើងជាបុគ្គតិដែររបស់ព្រះអង្គ នឹងដោយសារតែយើងចង់រស់នៅផ្គប់ハតីព្រះពរបីដានយើងយើងចង់ដើតាមព្រះអង្គមិនមែនព្រោះតែការភ័យខ្លាចទេប្រសិនបើយើងដូច្នោះមែនយើងคล้ายជាសត្រូវរបស់ព្រះអង្គហើយប៉ុន្តែដោយសារតែយើងចង់ធ្វើដូច្នោះយើងបម្រើព្រះដោយសារតែយើងស្រឡាញ់ព្រះអង្គព្រះយេស៊ូវមានបន្ទូលថាប្រសិនបើយើងស្រឡាញ់ព្រះអង្គយើងនឹងស្តាប់បង្គាប់ព្រះអង្គធ្វើតាមព្រះអង្គយ៉ូហានជំពូក14ខ15ដូច្នេះស្រឡាញ់ គឺជាគ្រឹះមូលដ្ឋានសម្រាប់ការរស់នៅដោយសេចក្តីត្រិទ្ធក្រិតវិន័យបង្កើតឲ្យមានតែស្ដីល្អបែបអវិជ្ជមានជាស្ដីល្អបែបច្បាប់វិន័យប៉ុណ្ណោះលោកអ្នកអាចនិយាយថាខ្ញុំមិនធ្វើការនេះខ្ញុំមិនធ្វើការនោះចុះតើលោកអ្នកនឹងធ្វើការអ្វីទៅតើលោកអ្នកនឹងធ្វើកិច្ចការដែលគប្បីហាតីព្រះដោយចេញពីស្ដីស្រលាញ់ដែលចង់គប្បីហាតីបងប្អូនឬទេប្រអង្ចង់ឲ្យយើងរសនៅសម្រាប់ប្រអង្តាមរបៀបនេះ ជីវិតគ្រិបបោស័តគឺជាតំណែងនៃស្ដេចស្រឡាញ់ដ៏ល្អហើយអ្វីផ្សេងក្រៅពីនេះគឺនាំលោកអ្នកឲ្យជាប់ចំណងទៅវិញទេ។មេរៀនបន្ទាប់គឺផលផ្លែនៃព្រះវិញ្ញាណសូមអរគុណលោកនាងនិងប្រិមត្តដែលបានតាមដានស្ដាប់នิติសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុក្រសាបានផងដែរ ដល់លោកអ្នកក្រွန်តែវាជា aso.w w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ